ពិធីកោសុករស៊ីសង្ឃឹមឈ្នះលើលោកអិនសុផិនប្រុសក្តាប់បានភ័ស្តុតាងសំខាន់ក្នុងដៃចំនួនរវាងលោកសុករស៊ីនិងលោកអិនសុផិនមកដល់ពេលនេះហាក់នៅមិនទាន់មានពន្លឺទោះជាបានជួបសម្រុះសម្រួលមុខសមត្ថកិច្ចលើកទី1ក្តីប៉ុន្តែភាគីលោកសុករស៊ីនៅតែមានភាពជឿជាក់ថាលោកនឹងឈ្នះក្តីនេះរហូតដល់90%ដដែល EC Pest Control ហៅកាត់ថា EPC ជំនាញកម្ចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកម្ចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំសាយហេកហាងលក់ទូរស័ព្ទដៃទំនើបក្រុងតាខ្មៅអ្វីក៏មានសាយហេកមានទិញលក់បង់រំលោះជួសជុលនិងប្តូរគ្រឿងបន្លាស់គ្រប់ប្រភេទប្រកបដោយគុណភាពសេវាកម្មល្អទំនុកចិត្តខ្ពស់ យោងតាមការសម្ភាសន៍ផ្ទាល់ជាមួយនឹងលោកសុករស៊ីតាមរយៈសារអេឡិចត្រូនិកលោកបានឲ្យដឹងថាលោកបានជួបសម្រុះសម្រួលម្ដងនៅមុខសមត្ថកិច្ចស្នងការនគរបាលរាជធានីភ្នំពេញប៉ុន្តែចំនួនចរចាលើកទី1នេះមិនជោគជ័យនោះទេព្រោះមានចំណុចមួយចំនួនលោកសុករស៊ីមិនអាចទទួលយកបាននោះទេដូចជាភាគីលោកអិនសុផិនបានស្នើឲ្យខាងលោកចេញលិខិតឬឡាយវីដេអូជាសាធារណៈសុំទោសដើម្បីជួយស្ដារនិងលឿនកិត្តិយសកេរ្តិ៍ឈ្មោះលោកវិញត្រង់នេះល
ដោយសារលោកប្រមូលបានភស្តុតាងតាមរយៈឆាតជាសម្លេងនិងភស្តុតាងផ្សេងៗទៀតក្រោយដាក់ក្នុងដៃរួចអស់ទៅហើយទោះជាភិក្ខីម្ខាងទៀតបានប្លុកលោកក្នុងគោលបំណងលុបបំបាត់ក្នុងគោលបំណងលុបបំបាត់និងបំបាត់ភស្តុតាងក្តី លោកសុករាស៊ីបានបញ្ជាក់ជាចុងក្រោយដែរថាលោកមានការឈឺចាប់ព្រោះកន្លងមកលោកមានលុយមានឡានជិះតែពេលនេះលោកធ្លាក់ខ្លួនរហូតជិះម៉ូតូទៅធ្វើពិធីកោឲ្យគេដោយសារគាត់សម្ដៅទៅដល់លោកអិនសុផិន លោកបានបន្ថែមដែរថាលោកធ្វើបែបនេះគឺចង់ឲ្យបុគ្គលនេះរៀងចាលកុំឲ្យបុគ្គលនេះធ្វើទង្វើបែបនេះដាក់អ្នកសិល្បៈផ្សេងផ្សេងទៀតសូមអរគុណចំពោះការគ្រប់គ្រងត្រយងBigNewsហៅកាត់ថា EPC ជំនាញកម្ចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកម្ចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំ សាវហេងហាងលក់ទូរស័ព្ទដៃទំនើបក្រុងតាខ្មៅអ្វីក៏មានសាវហេងមានទិញលក់បង់រំលោះជួសជុលនិងបដូរគ្រឿងបន្លាស់គ្រប់ប្រភេទប្រកបដោយគុណភាពសេវាកម្មល្អទំនុកចិត្តខ្ពស់